ចាសសូមក្រុមនឹងជម្រាបសួរទៅតាមស្នេហ៍ជនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនព័ត៌មានកំសាន្តរឿងនេះរបស់ត្រូវទៅ BTV ដែលអ្នកខ្ញុំអនាតែងទៅលើកជុំមកជម្រាបជូនតាក់ទងទៅនឹងសិល្បករសិល្បការនីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងតារាង Billboard ត្រូវតាមស្នេហ៍ជនជាទីក្រុមនឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះតែម្ដងចាតេតងទៅនឹងពិធីការនីរូបស្រស់នឹងមាសសវណ្ណរតនាដែលបានសម្ដែងនៅការគ្រប់គ្រងយ៉ាងពេញទំហឹងតែម្ដងចំពោះសប្បុរសធម៌គ្រប់គ្រងទៅលើសត្វដំរីអភិរក្សទៅលើសត្វដំរីនោះនៅក្នុងនោះផងដែរចាពិធីការនីរូបនេះក៏បានបរិច្ចាគនៅថវិកាផ្ទាល់ខ្លួនមួយចំនួនជួយទៅដល់កម្មវិធីសប្បុរសធម៌អភិរក្សដ
អ្នកនាងមាសសវណ្ណរតនាបានសម្ដែងនឹងការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការបង្កើតនឹងកម្មវិធីសប្បុរសធម៌អភិរក្សដំរីហើយនាងគឺបានបរិច្ចាគនៅថវិកាមួយចំនួនដើម្បីគ្រប់គ្រងការងារសង្គមមួយនេះតាមរយៈកម្មវិធីរាត្រីសប្បុរសធម៌ប្រមូលមូលនិធិជួយទៅដល់ការអភិរក្សសត្វដំរីដែលធ្វើឡើងក្រោមវត្តមានឯកឧត្តមខៀវកញ្ញរតរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានកាលពីចុងសប្តាហ៍កន្លងទៅថ្មីនេះពិធីការនីរូបស្រស់រូបនេះបានបញ្ជាក់ថាក្នុងនាមអ្នកស្រឡាញ់ចូលចិត្តសត្វធំៗពិសេសគឺសត្វដំរីតួខ្លួនមិនមែនជាអ្នកមានតែនាងសប្បាយចិត្តនៅក្នុងការចូលរួមបរិច្ចាគជាស្ដែងនៅក្នុងកម្មវិធីសប្បុរសធម៌នេះនាងបានបរិច្ចាគថវិកាផ្ទាល់ខ្លួនចំនួន500ដុល្លារដើម្បីគាំទ្រចលនាអភិរក្សសត្វដំរីហើយរតនាបានបដិញ្ញានិងខិតខំផ្សព្វផ្សាយអំពីវិលីឲ្យមានការចូលរួមបានច្រើនជាពិសេសគឺប្រាក់ចំណេញពីការធ្វើអាជីវកម្មនាងនឹងបន្តជួយបន្ថែមទៀតខ្ញុំសប្បាយចិត្តមែនតើបើមែនតើទៅប្រហែលជាបងប្អូនទាំងអស់គ្នាអត់សូវដឹងទេថាខ្ញុំចូលចិត្តប្រភេទថាសត្វអីចឹងខ្ញុំដូចជាសណក់អីហ្នឹងគឺខ្ញុំអត់ចូលចិត្តឆ្មាខ្ញុំអត់ចូលចិត្តទេតែដែលខ្ញុំចូលចិត្តសត្វធំស្រឡាញ់ហ្មងគឺដំរីហើយនិងខ្លាដែលខ្លះទៀតគាត់ថាចេះហើយមនុស្សស្រីស្រឡាញ់ដំរីស្រឡាញ់ខ្លាមកខ្ញុំថាចេះវាជារឿងមួយដែលប្លែកពីគេបើនិយាយពីខ្លាគឺហុងស៊ុយហ្មងហើយបើជាដំរីហ្មងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់តែសត្វតែគាត់ slow ហើយគាត់គួរឲ្យស្រឡាញ់ហើយជាពិសេសខ្ញុំមានក្តីសម័យមួយចង់ជីដំរីតែរហូតមកដល់ពេលនេះខ្ញុំអាយុជិត30ហើយអត់ដែលបានជីដំរីសំបីតែម្ដងទោះបីជាខ្ញុំទៅលេងសៀមរាបទៅមណ្ឌលគិរីរតនគិរីអីក៏ដោយសំបីតែថាខ្ញុំជួបផ្ទាល់តាំងពីកាលរហូតដល់ឥឡូវថាជួបបាន2ដងជាមួយដំរីដែលដំរីហ្មងស្ទើរបាន2ដងអីទេចា៎តាមប្រកម្មវិធីនេះប្រហែលជាពួកគាត់បានរៀបចំមកយូរហើយប៉ុន្តែដោយសារតែខ្ញុំអោចចុះអោឡើងទៅខ្ញុំឃើញជាមួយនឹងកម្មវិធីនេះខ្ញុំមានអារម្មណ៍ថាវាត្រូវតែឲ្យខ្ញុំមកហ្មងខ្ញុំត្រូវតែមកហ្មងអញ្ចឹងខ្ញុំក៏ស្វែងយល់ថាខ្ញុំចង់ចូលរួមចង់វិភាគកាទានមិនមែនមានន័យថាខ្ញុំអ្នកមានទេតែគ្រាន់តែថាខ្ញុំចង់ចូលរួមហើយខ្ញុំចង់ជួយខ្ញុំចូលជាវិភាគកាទានដើម្បីត្រួតត្រងផ្នែកកម្មវិធីផងទាំងការអភិរក្សផងហើយបើសិនជាដំរីមកទៀតខ្ញុំជួយតាមលទ្ធភាពអញ្ចឹងជាមួយនឹងសម្រាប់ខ្ញុំតអាជីវកម្មរបស់ខ្ញុំបើខ្ញុំបានចំណេញពីអាជីវកម្មពីច្រើនខ្ញុំធ្វើសប្បុរសធម៌សាងសង់សាលាឬមួយក៏ខ្ញុំអត់ទៅជួយអីអញ្ញាយអីទេតែគ្រាន់តែថាខ្ញុំជួយយកតែហ្មងអញ្ចឹងណានៃប្រវត្តិសាស្ត្រនិងប្រពៃគូបញ្ជាក់ឲ្យដឹងផងដែរថានេះគឺជាលើកដំបូងហើយដែលអ្នកនាងមាសសវណ្ណរតនាបានចូលរួមនៅក្នុងកម្មវិធីសប្បុរសធម៌បែបនេះដែលមានការអភិរក្សសត្វព្រៃទៅពីសពដងជាពិសេសគឺកំឡុងវិបត្តិ COVID-19 នាងច្រើនបរិច្ចាគនិងឧបត្ថម្ភគាំទ្រដល់ប្រជាពលរដ្ឋជួបការខ្វះខាតទន្ទឹមជាមួយគ្នានេះរតនាក៏មានគម្រោងចូលរួមនៅក្នុងកម្មវិធីសប្បុរសធម៌ផ្សេងៗទៀតទៅតាមលទ្ធភាពនាងមានជាបន្តបន្ទាប់តទៅទៀតផងដែរតម្រៃយន្តតែមិនដែរឯងសត្វកលោជិះសត្វតម្រៃនេះសំខាន់ជាងទៀតចា2500ដុល្លារនេះ